ខ្មែរកម្ពុជាក្រោមនិងរៀបចំកិច្ចប្រជុំប្រចាំឆ្នាំ2017នៅទីក្រុងអូឡេនដូសនៃរដ្ឋហ្លរីដាសហរដ្ឋអាមេរិកនៅថ្ងៃទី8, 9និង 10ខែធ្នូខាងមុខសមាជិកគណៈកម្មការនយោបាយប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកនឹងចូលរួមនៅក្នុងកិច្ចប្រជុំនេះ ឆ្នាំនេះតំណាងអង្គការប្រជាជាតិគ្មានតំណែងUNPO និងគណៈបកអហិង្សាចម្រុះជាតិសាសនិងចម្រុះគណៈបកនៅក្នុងសភាអឺរ៉ុបនិងអញ្ជើញចូលមកធ្វើជាវាគ្មិនកិត្តិយសនៅក្នុងអង្គប្រជុំផងដែរនៅក្នុងកិច្ចប្រជុំនេះគណៈកម្មការនយោបាយនិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងពិភាក្សាគ្នាផ្តោតលើរបៀបវារៈមួយចំនួនដូចជាគ្រប់ស្ថាប័នធ្វើរបាយការណ៍សកម្មភាពឆ្នាំ2017និងចេញផែនការឆ្នាំ2018 អនុម័តលើលក្ខន្តិការបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលគណៈកម្មការនយោបាយទើបតែបានធ្វើវិសោធនកម្មលើមេត្រាមួយចំនួនបន្តធ្វើបានសមាជិកដល់សមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមសមាជិកជាវអាវយឺតនិងកៅទឹកដែលមានរូបសញ្ញាមោទនភាពជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមមុនកិច្ចប្រជុំនេះ សមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើប្រាក់ជាបន្តបន្ទាប់តាមរយៈការិយាល័យនយោបាយកថាព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីឧបត្ថម្ភដល់កិច្ចប្រជុំនេះព្រះដៃប្រគុណសឹងយើងរតនាជាប្រធាននយោបាយកថាព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអាននៅនាមសប្បុរសជនទាំងនេះដូចតទៅ សេចក្តីថ្លែងអំណរប្រគុណនិងអរគុណចំពោះសប្បុរសជននៅប្រទេសអូស្ត្រាលីប្រទេសអាល្លឺម៉ង់ប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិក បានឧបត្ថម្ភថវិកាដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងអូឡាន់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកតាមរយៈវិទ្យុសំឡេងកម្ពុជាក្រោម VOKK ដែលមានរាយនាមដូចតទៅអ្នកស្រីសំសុខាដែលប្រើឈ្មោះតាមបណ្ដាញសង្គម Facebook រំដួលស្វ័យរៀងនៅប្រទេសអាល្លឺម៉ង់ចំនួន 100 ដុល្លារប្រដេចប្រគុណថៃសុបិនប្រធានការិយាល័យស្តេតេ របស់សហព័ន្ធខ្មែរកម្ពុជាក្រោមកុងណូវ៉ាត់កាមេរ៉ារាំងសេទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន 100 ដុល្លារលោកថៃតងប្រធានតំបន់ភាគខាងលិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន 100 ដុល្លារលោកឡឹមស៊ីវេតហេរញ្ញឹកសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសាណូសេ នៃរដ្ឋកាលីហ្វ័រញ៉ាចំនួន 100 ដុល្លារលោកថៃជូនប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន 100 ដុល្លារអ្នកស្រីទុំដានីនិងគ្រួសារនៅទីក្រុងលុនដុនប្រទេសអង់គ្លេសចំនួន 200 ដុល្លារសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅរដ្ឋវ៉ាស៊ីនតោនស្ទេតចំនួន 400 ដុល្លារ ប្រដេចប្រគុណគឹមសរៃអមតៈកុងណវ៉តសាមគ្គីថារារាមទីក្រុង Camden រដ្ឋញូជឺស៊ីសហរដ្ឋអាមេរិកចំនួន 150 ដុល្លារលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរក្រោមនៅប្រទេសកម្បុជាតាមរយៈលោកតាំងសារៈប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅប្រទេសកម្ពុជាចំនួន 100 ដុល្លារអ្នកស្រីត្រឹងមលីសដ្ឋាហៅបុផាសូនៅទីក្រុង Fall River រដ្ឋ Massachusetts ចំនួន 100 ដុល្លារប្រដេចប្រគុណត្រឹងថៃយងអ្នកនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រោមកុងណវ៉ាត់ កាមេរ៉ារាំងសេទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន 100 ដុល្លារប្រដេចប្រគុណថៃប្រេជាគឿននិពន្ធនាយកសារព័ត៌មានប្រៃនគរនិងជាអនុប្រធាននាយកកថាព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោម កុងណវ៉ាត់កាមេរ៉ារាំងសេទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន 100 ដុល្លារលោកជ័យសំណាងជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីចំនួន 100 ដុល្លារខ្ញុំបការណាអធិមាភិបភិក្ខុសឹងយ៉ាងរតនាជាប្រធាននាយកកថាព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាចតិកាវត្តកាមេរ៉ារាំងសេ ទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារអាស្រ័យហេតុនេះ
Khnong niam ne yok kat than paramien ne sa pon khmae kampuchea krom som ampiao niao dol samachik samachika ne sa pon khmae kampuchea krom ning sabarasachan chit chngai chou ruom upatham thavika dol kech prachum pracham chnam robos saha pon khmae kampuchea krom nou ti krung Orlando rot Florida sa rot Amrik dambei chumruing oy ne via sa pon khmae kampuchea krom oy kan tae rung mom ning chouk chey da ahcha ក្នុង ដំណើរ ចំពោះ ទៅ កាន់ មាតុភូមិ កម្ពុជា ក្រោម ដល់ កបសត់ នៃ យើង ដែល ប្រជា បរដ្ឋ ខ្មែរ ក្រោម រាប់ លាន នាក់ កំពុង រស់ នៅ ដោយ គ្មាន សិទ្ធិ សេរីភាព ក្រោម ការ គាប សង្កត់ ពី រដ្ឋាភិបាល កុម្មុយនីស្ត យួន សព ថ្ងៃ តាំង នាម ឲ្យ នាយក កថាន បរមាន នៃ សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម និង វិទ្យុ សំឡេង កម្ពុជា ក្រោម VOKK សូម ថ្លែង អំណរ ប្រគុណ និង អរគុណ យ៉ាង ជ្រាល ជ្រៅ ជា ទី បំផុត ចំពោះ ប្រដេជ្ញ ប្រគុណ គ្រប់ ព្រះអង្គ និង សប្បុរសជន ជាតិ ឆ្ងាយ ដែល បាន បរិច្ចាគ ថវិកា ឧបត្ថម្ភ ដល់ កិច្ច ប្រជុំ ប្រចាំ ឆ្នាំ របស់ សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម នៅ ទី ក្រុង Orlando រដ្ឋ Florida សហរដ្ឋ អាមេរិក គឺ ជា កម្លាំង សាមគ្គី ជាតិ ដ៏ ឧត្តុង ឧត្តម បរមាន បន្ថែម សូម តាកតង ខ្ញុំ បករណា អត្តមាភិប ភិក្ខុ សឹង យ៉ង រតនា តាម ទូរស័ព្ទ លេខ 408550 5060 ឬ តាម ការិយាល័យ វិទ្យុ សំឡេង កម្ពុជា ក្រោម VOKK ប្រអប សម្បត្តិ KKF PO Box 51201 San Jose California 95151 USA សូម អរប្រគុណ និង សូម អរគុណ រដ្ឋសភា សម្រេច លុប ឈ្មោះ ទី ប្រឹក្សា និង ជំនួយ ការ អតីត តំណាង រាស្ត្រ បក ប្រឆាំង សរុប ជាង 100 នាក់ ចេញ ពី បញ្ជី រដ្ឋសភា នៅ ថ្ងៃ ទី 21 វិច្ឆិកា នេះ បាន សម្រេច លុប ឈ្មោះ តំណាង រាស្ត្រ ទី ប្រឹក្សា និង ជំនួយ ការ រួម ទាំង អ្នក បើក រថយន្ត របស់ អតីត តំណាង រាស្ត្រ នៃ អតីត គណៈ បក សង្គ្រោះ ជាតិ សរុប ជាង 100 នាក់ ចេញ ពី បញ្ជី ក្រោយ ពី តុលាការ កំពូល សម្រេច រំលាយ គណៈ បក សង្គ្រោះ ជាតិ រួច មក ទន្ទឹម គ្នា នេះ រដ្ឋសភា ក៏ បាន ជូន ដំណឹង ឲ្យ អតីត តំណាង រាស្ត្រ នៃ អតីត គណៈ បក សង្គ្រោះ ជាតិ ប្រគល សម្ភារៈ និង រថយន្ត ឲ្យ រដ្ឋសភា វិញ ផង ដែរ គឺ ចាប់ ពី ខែ វិច្ឆិកា នេះ ត ទៅ អតីត តំណាង រាស្ត្រ នៃ អតីត គណៈ បក សង្គ្រោះ ជាតិ ចំនួន 55 រូប រួម ទាំង ទី ប្រឹក្សា ជំនួយ ការ និង អ្នក បើក រថយន្ត របស់ ពួក គេ សរុប ជាង 100 នាក់ នឹង មិន ទទួល បាន ប្រាក់ បៀវត្ស ប្រចាំ ខែ វិច្ឆិកា នេះ ទេ បន្ទាប់ ពី គណៈ កម្មាធិការ អចិន្ត្រៃយ៍ នៃ រដ្ឋសភា បាន សម្រេច លុប ឈ្មោះ ពួក គេ ចេញ ពី បញ្ជី ផ្លូវ ការ របស់ រដ្ឋសភា ការ សម្រេច នេះ គឺ ធ្វើ ឡើង ស្របតាម តាម នីតិវិធី នៅ ក្រោយ ពេល ដែល តុលាការ កំពូល បាន សម្រេច រំលាយ គណៈ បក សង្គ្រោះ ជាតិ កាល ពី ថ្ងៃ ទី 16 វិច្ឆិកា សប្តាហ៍ មុន បតាម លោក លេង ពេញ ឡុង អគ្គលេខាធិការ នៃ អគ្គលេខាធិការ ដ្ឋាន នៃ រដ្ឋសភា បាន អះអាង ថា ក្រៅ ពី បង្កក់ ប្រាក់ ខែ របស់ ពួក គេ ចាប់ ពី ខែ វិច្ឆិកា នេះ ហើយ រដ្ឋសភា ក៏ បាន បង្គាប់ ឲ្យ អតីត តំណាង រាស្ត្រ នៃ អតីត គណៈ បក សង្គ្រោះ ជាតិ ប្រគល មក វិញ នៅ សម្ភារៈ ប្រើ ប្រាស់ ដូច ជា រថយន្ត ទំនើប ទំនើប កុំព្យូទ័រ យួរ ដៃ រួម ទាំង សម្ភារៈ ការិយាល័យ របស់ អតីត តំណាង រាស្ត្រ នៃ អតីត គណៈ បក សង្គ្រោះ ជាតិ មក វិញ ផង ដែរ យោង តាម លិខិត របស់ លោក លេង ពេញ ឡុង កាល ពី ថ្ងៃ ទី 20 វិច្ឆិកា រដ្ឋសភា បាន សម្រេច បង្កើត ក្រុម ការងារ មួយ ដើម្បី ទទួល បន្ទុក រងចាំ ទទួល និង ប្រគល សម្ភារៈ ទាំង នោះ ចាប់ ពី ថ្ងៃ ទី 20 រហូត ដល់ ថ្ងៃ ទី 24 វិច្ឆិកា ខាង មុខ ហើយ គិត ត្រឹម ថ្ងៃ ទី 21 វិច្ឆិកា នេះ រដ្ឋសភា បាន ទទួល រថយន្ត 1 គ្រឿង ហើយ ពី អតីត ប្រធាន គណៈ កម្មការ ទី 7 គឺ លោក យ៉ែម បញ្ញរិទ្ធ ដែល កំពុង ស្ថិត នៅ ក្រៅ ប្រទេស គួរ ជម្រាប ជូន ថា តាម រយៈ សេចក្តី សម្រេច របស់ តុលាការ កំពូល កាល ពី ថ្ងៃ ទី 16 វិច្ឆិកា ក្រៅ ពី បាន រំលាយ គណៈ បក សង្គ្រោះ ជាតិ ហើយ នោះ តុលាការ ក៏ បាន សម្រេច ហាម ឃាត់ មន្ត្រី ជាន់ ខ្ពស់ គណៈ បក សង្គ្រោះ ជាតិ ចំនួន 118 នាក់ មិន ឲ្យ ធ្វើ នយោបាយ រយៈ ពេល 5 ឆ្នាំ ជា សេចក្តី សម្រេច ដែល ធ្វើ ឲ្យ មាន ប្រតិកម្ម ពី សហគមន៍ អន្តរជាតិ និង ប្រទេស ម្ចាស់ ជំនួយ លើក លែង តែ ប្រទេស ចិន ដែល ថា ជា សេចក្តី សម្រេច ដែល បាន សម្លាប់ ជីវិត លទ្ធិ ប្រជា ធិបតេយ្យ នៅ កម្ពុជា ក្នុង រយៈ ពេល ជាង 24 ឆ្នាំ មក នេះ លោក អ្នក នាង ទើប តែ បាន ស្ដាប់ ព័ត៌មាន ប្រចាំ ថ្ងៃ នៃ វិទ្យុ សំឡេង កម្ពុជា ក្រោម នៅ ថ្ងៃ នេះ វិទ្យុ សំឡេង កម្ពុជា ក្រោម សូម លើក យក មាត្រា ទី 35 និង ទី 36 នៃ សេចក្តី ប្រកាស ជា សកល របស់ អង្គការ សហ ប្រជា ជាតិ ស្ដី ពី សិទ្ធិ ជនជាតិ ដើម ដែល អាន ដោយ លោក សឿន សម្រេច ជា ទី ប្រឹក្សា នៃ សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម មក ផ្សាយ ជូន ប្រិយមិត្ត បាន ស្ដាប់ ដូច តទៅ មាត្រា 35
ជនជាតិដើមគ្រប់រូបមានសិទ្ធិកំណត់នៅការទទួលខុសត្រូវរបស់បុគ្គលនៅក្នុងសហគមន៍របស់ពួកគេមាត្រា36ប្រការ1ជនជាតិដើមជាពិសេសជនជាតិទាំងឡាយដែលត្រូវបានបែងចែកដោយព្រំដែនអន្តរជាតិមានសិទ្ធិរក្សានិងបង្កើតទំនាក់ទំនងនិងកិច្ចប្រស្រ័យគ្នានិងកិច្ចសហការគ្នារួមទាំងសកម្មភាពនានាក្នុងគោលបំណងខាងជំនឿសាសនាវប្បធម៌នយោបាយសេដ្ឋកិច្ចនិងសង្គមកិច្ចជាមួយនឹងសមាជិកតលរបស់ពួកគេក៏ដូចជាពួកអ្នកដទៃទៀតដែលនៅក្រៅព្រំដែនប្រកាសពីរដ្ឋទាំងឡាយដោយមានកិច្ចពិគ្រោះយោបល់និងកិច្ចសហការជាមួយជនជាតិដើមត្រូវចាត់វិធានការប្រកបដោយប្រសិទ្ធភាពដើម្បីសម្របសម្រួលដល់ការប្រើប្រាស់និងធានាដល់ការអនុវត្តនៅសន្ធិទាំងនេះដែលពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះនាទីអាននៅសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមតែត្រឹមនេះសិនសូមលោកអ្នករងចាំស្ដាប់ភាគបន្តនៅក្នុងកម្មវិធីផ្សាយសប្តាហ៍ក្រោយសហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងតែរៀបចំធ្វើបានសមាជិកដល់សមាជិកនិងសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមហើយអ្វីសហព័ន្ធខ្មែរកម្ពុជាក្រោមត្រូវធ្វើបានសមាជិកដល់សមាជិកសមាជិការបស់ខ្លួននឹងមានផលប្រយោជន៍យ៉ាងណាខ្លះលោកថាច់វឿងបានសម្ភាសន៍ព្រះដេចព្រះគុណសឹងយងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីរឿងនេះដូចតទៅនៅក្នុងកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះខ្ញុំថាច់វឿងនៃទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រោមមានកិត្តិយសដល់ឧត្តមបានសម្ភាសន៍ជាមួយនឹងព្រះដេចព្រះគុណសឹងយងរតនាសវណ្ណបញ្ញោជាព្រះប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីការបង្កើតបានសមាជិកថ្មីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមគឺជាអង្គការតំណាងខ្មែរកម្ពុជាក្រោមដែលបង្កើតឡើងដោយអ្នកស្នេហាជាតិខ្មែរកម្ពុជាក្រោមនៅក្រៅប្រទេសធ្វើសកម្មភាពជាច្រើនទសវត្សរ៍មកហើយហើយក៏បានទទួលជ័យជំនះជាច្រើនដំណាក់កាលដែរមកហើយឥឡូវនេះខ្ញុំប្រកាសណាសូមអរិទ្ធិនិមន្តព្រះអង្គពន្យល់អំពីថាតើហេតុអ្វីបានជាសហព័ន្ធសម្រេចបង្កើតបានសមាជិកថ្មីជូនដល់សមាជិកសមាជិកាគ្រប់ទីកន្លែងគណៈសូមអរិទ្ធិនិមន្តព្រះអង្គជំរាបព្រះអាចារ្យហើយគណៈនៅក្នុងឱកាសនេះខ្ញុំប្រកាសណាអាត្មាភាពក៏សូមជម្រាបជូនផងដែរថាសហព័ន្ធខ្មែរកម្ពុជាក្រមរៀបចំនឹងធ្វើការសមាជិកជូនដល់សមាជិកសមាជិការបស់សហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជាអ្នកគ្រប់គ្រងសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកដែលនឹងចាប់ផ្ដើមរៀបចំធ្វើជាបណ្ដើនឹងដោយសារតែសហព័ន្ធខ្មែរកម្ពុជាក្រមមានលក្ខន្តិកៈចាប់ពីឆ្នាំ2000រហូតបានធ្វើវិសោធនកម្មនៅពេលនេះដល់ឆ្នាំ2017នេះដោយគណៈកម្មការនយោបាយអនត្តកាល2016ដល់អនត្តកាល2020ដើម្បីធ្វើបានសមាជិកនឹងហៅថារៀបចំឲ្យទៅតាមស្របទៅតាមពេលវេលាហៅថាអាប់ដេតដើម្បីឲ្យសមាជិកយើងនឹងបានចូលជាសមាជិកពិតប្រាកដហើយក៏ដូចជាដើម្បីយើងបានដឹងចំនួនសមាជិករបស់សហព័ន្ធនៃកម្ពុជាក្រមនឹងនៅទីណាខ្លះហើយមានផលប្រយោជន៍យ៉ាងណាខ្លះសម្រាប់ការតស៊ូរបស់សហព័ន្ធនៃកម្ពុជាក្រមបាទគណៈនឹងគៀងគួរនឹងគៀងគួរស្វែងរកសមាជិកថ្មីបន្ថែមទៀតបងបាទគណៈឥឡូវជាបន្តទៅទៀតគណៈសូមអរិទ្ធិនិមន្តព្រះអង្គអត្ថាធិប្បាយថាតើយើងត្រូវបំពេញទម្រង់បែបបត់យ៉ាងណាខ្លះទើបបានទទួលបានសមាជិកថ្មីនេះព្រះអង្គតើណាតាមទម្រង់នៃការបំពេញបែបបត់ថ្មីហ្នឹងគឺថាមានចេញជាលិខិតនេះគឺដោយធម្មតៃសេដែលជាប្រធានតំណាងនៃសហព័ន្ធខ្មែរកម្ពុជាក្រមណាជាងការទម្រង់បំពេញបែបបត់ចូលជាសមាជិករបស់សហព័ន្ធខ្មែរកម្ពុជាក្រមហ្នឹង
ថ្មនឹងជម្រាបជូនពីការត្រួសត្រាសគណៈណាហើយបើមានព័ត៌មាននេះបន្ថែមតាក់ទងមកកន្លែងការិយាល័យយើងដើម្បីយើងអធិប្បាយបន្ថែមផងដោយសារយើងពេលវេលាយើងមានតិចអញ្ចឹងទី1ហ្នឹងហៅថាលិខិតសមត្ថចិត្តចូលជាសមាជិកសកម្មរបស់សហព័ន្ធខ្មែរកម្ពុជាក្រមហើយនៅក្នុងសេចក្តីនេះដាក់ថាខ្ញុំបាទនាងខ្ញុំឈ្មោះនិងត្រកូលហើយអាសយដ្ឋានហើយអ៊ីមែលហើយនឹងទីកន្លែងស្នាក់នៅបច្ចុប្បន្នគណៈសំកាត់អង្គទីតើដើម្បីទទួលបានតម្រងបែបបត់នេះឬដែលគេហៅថាផមតើសមាជិកដូចគណៈអញ្ចឹងគណៈចង់ទទួលជាសមាជិកតើគណៈទៅតាក់ទងកន្លែងណាបានទទួលបានតម្រងបែបបត់នេះឬផមនេះគណៈតាក់ទងកន្លែងតំបន់សាខាកន្លែងគ្រូចាណូឧទាហរណ៍ថាគ្រូចាណូទីក្រុងសានូសេអញ្ចឹងតើគណៈគ្រូចាតាក់ទងប្រធានសាខាគណៈឬក៏សមាជិកយើងមួយចំនួនដូចជានៅ Washington State អញ្ចឹងតើតាក់ទងប្រធានសាខាឬក៏សមាជិកយើងមួយចំនួននៅរដ្ឋក្លូរ៉ាដូអញ្ចឹងទៅឬក៏ភីឡាអញ្ចឹងទៅយើងតាក់ទងប្រធានសាខានៅទីនោះហើយនឹងមានហ្វមហើយនឹងមានតម្រងបែបបត់ដែលបំពេញចូលហើយបំពេញហើយអស់ផ្ញើទៅឲ្យប្រធានសាខាធានសាខានឹងផ្ញើអញ្ជើញមកកន្លែងការិយាល័យយើងធ្វើហើយចំណែកដែលបងប្អូនយើងដែលមិនទាន់មានសាខារដ្ឋមួយចំនួនឬក៏ទីក្រុងមួយចំនួនដែលមិនទាន់មានសាខានឹងគឺថាតាក់ទងមកត្រង់ទៅការិយាល័យផលិតកាតនឹងតែម្ដងក៏បានចឹងហ្នឹងបងតើការបំពេញបែបបត់នេះក្នុងសមាជិកនឹងត្រូវមានបងបច្ច័យដែរទេបងតាក់តងនឹងការធ្វើការបានសមាជិកហ្នឹងគឺថាយើងបង1ឆ្នាំចំនួន150ដុល្លារគណៈអញ្ចឹងគណៈសង្កាត់អង្គតិចយើងត្រូវបងជារៀងរាល់ឆ្នាំឬមួយក៏បងតែម្ដងកាតហ្នឹងយើងធ្វើរបៀបអញ្ចឹងកាតហ្នឹងធ្វើរបៀបអញ្ចឹងគណៈបងហេយើងមានអនត្តកាលហ្នឹងគឺថា4ឆ្នាំគណៈគឺ4ឆ្នាំណាហើយយើងត្រូវបងរាល់ឆ្នាំគឺថាឆ្នាំ2017ហ្នឹងគណៈយើងចូលជាសមាជិកយើងបង150ដុល្លារគណៈដល់2018យើងបង150ដុល្លារតែយើងមិនបាច់ធ្វើកាតទេព្រោះថាកាតហ្នឹងវាមាន expire 4ឆ្នាំគណៈព្រោះថាយើងធ្វើទៅតាមអនត្តកាលរបស់គណៈកម្មការនាយកគណៈដូច្នេះគឺថាយើងបងរាល់ឆ្នាំក្នុងឆ្នាំ150ដុល្លារមួយឆ្នាំ150ដុល្លារគ្រប់4ឆ្នាំបានកាត់ expire យើងចាប់ផ្ដើមធ្វើបន្តទៀតហើយការធ្វើកាត់ហ្នឹងបញ្ចប់មកជាមួយនឹងរូបថតពីសន្លឹកផងគណៈហ្នឹងហើយមាន4x6ណាដើម្បីយើងដាក់ចូលនឹងកាត់ហ្នឹងអញ្ចឹងបងគណៈគណៈអរប្រគុណព្រះអង្គដែលបានពន្យល់អំពីការបំពេញទម្រង់បែបបត់ដើម្បីចូលជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមបើសិនជាខ្មែរកម្ពុជាក្រមនៅតាមសាខាផ្សេងៗចង់មានបំណងចង់ចូលជាសមាជិករបស់សហព័ន្ធខ្មែរកម្ពុជាក្រមសូមទំនាក់ទំនងទៅប្រធានសាខាផ្ទាល់ដើម្បីទទួលបានផមបំពេញហើយជូនទៅប្រធានសាខាវិញកណាកណាអញ្ចឹងសហព័ន្ធខ្មែរកម្ពុជាក្រមរបស់យើងនឹងគឺថាបានបង្កើតឡើងជាច្រើនទសវត្សរ៍មកហើយហើយកាត់នឹងពីមុនគឺយើងមានបានសមាជិករួចទៅហើយតាកណាឥឡូវនឹងយើងបង្កើតជាបានសមាជិកថ្មីតើបានសមាជិកចាស់ហើយនឹងបានសមាជិកថ្មីមានការខុសប្លែកយ៉ាងណាខ្លះមានដូររបៀបយ៉ាងណាខ្លះនៅក្នុងបាននឹងហើយវាមានការតាក់ទិនអ្វីខ្លះដល់ការបោះឆ្នោតរបស់សហព័ន្ធខ្មែរកម្ពុជាក្រមក្នុងរយៈកាល4ឆ្នាំម្ដងខ្ញុំកណាសមរិទ្ធនិមន្តព្រះអង្គសូមព្រះអង្គធ្វើការអត្ថាធិប្បាយពន្យល់ឲ្យច្បាស់លាស់អំពីបញ្ហានេះប្រតិកណាសូមនិមន្តព្រះអង្គការពិតទៅសម្រាប់បានសមាជិកនឹងកាតនឹងវាមិនខុសគ្នាប្រមាណទេគណៈគ្រាន់តែថាការខុសអំពីតម្រងឆ្នៃហៅថារៀបចំឆ្នៃប៉ុន្តែអ្វីដែលសំខាន់ហ្នឹងការពីមុនហ្នឹងអាត្មាក៏ធ្លាប់មានដែរគឺយើងថា1ឆ្នាំយើង expire ហើយការពីមុនហ្នឹងណាប៉ុន្តែឥឡូវនេះដល់ម៉ាន់ឆ្នាំបាត់ expire 4ឆ្នាំគណៈ4ឆ្នាំបាត់ expire អញ្ចឹងគណៈចង់បញ្ជាក់ម្ដងទៀត4ឆ្នាំហ្នឹងគឺដល់រយៈពេលដែលយើងបោះឆ្នោតគណៈកម្មការនយោបាយមិនចឹងបាទហើយកាត់ហ្នឹងក៏ expire តែម្ដង
នឹងបោះឆ្នោតឲ្យ expire ម្ដងបាទហើយបានយើងធ្វើកាត់ថ្មីទៀតអញ្ចឹងគឺបន្តធ្វើចូលជាសមាជិកបន្តទៀតគណៈគឺណាប៉ុន្តែចំណុចសំខាន់ដែលគ្រូចារ្យបានលើកឡើងថាតើវាមានផលប្រយោជន៍សម្រាប់ការបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយយ៉ាងម៉េចអញ្ចឹងណាគណៈគណៈដោយសារតែសហព័ន្ធខ្មែរកម្ពុជាក្រមរបស់យើងនឹងការបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយឬក៏គណៈកម្មការដឹកនាំនឹងរយៈពេល4ឆ្នាំម្ដងគណៈអនត្តកាលនឹង4ឆ្នាំម្ដងអញ្ចឹងណាអញ្ចឹងទៅដើម្បីយើងជៀសវាងដើម្បីឲ្យធ្វើងាយស្រួលដល់សមាជិកសមាជិកាងាយស្រួលក្នុងការបោះឆ្នោតងាយស្រួលនៅក្នុងការជ្រើសរើសឋានៈដឹកនាំរបស់យើងហៅថាគណៈកម្មការនយោបាយនឹងគឺថាយើងផលិតកាតនឹងឡើងគឺថារយៈពេល4ឆ្នាំគណៈប៉ុន្តែតរតែយើង4ឆ្នាំនឹងក៏ដោយកាតនឹងប៉ុន្តែយើងត្រូវបោះឆ្នោតអស់យើងត្រូវបង់ថាវិការ150ដុល្លារនឹងជារៀងរាល់ឆ្នាំទើបយើងមានសិទ្ធិបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយហើយពេលមុនមកនឹងគណៈកម្មការនយោបាយនឹងការយើងបោះឆ្នោតនឹងគឺថាដោយសារតំណាងតំណាងនេះថាគ្រូចារ្យតំណាងសាខានៅទីក្រុងសានូសេអញ្ចឹងទៅឬហិញ្ចឹងទៅមានសមាជិកឧទ្ធរជាថា50នាក់អញ្ចឹងគ្រូចារ្យអាចទទួលបានសញ្ញាឆ្នោត50សញ្ញាអញ្ចឹងទៅឬក៏មានអ្នកនៅកាណាដានៅតូរ៉ន្តូអញ្ចឹងណាមានសមាជិក100នាក់អញ្ចឹងទៅទទួលបានសញ្ញាឆ្នោត100សញ្ញាអញ្ចឹងទៅឬក៏សាខានៅវ៉ាស៊ីនតោនឬក៏នៅភីឡាអញ្ចឹងណាដែលថាទៅតាមសមាជិកតិចច្រើនអញ្ចឹងទៅតំណាងតំណាងតំបន់តំណាងសាខានឹងគឺថាមកបោះឆ្នោតតំណាងឲ្យសមាជិកទាំងអស់នោះតែម្ដងឧទាហរណ៍អញ្ចឹងណាទីគរជាតំណាងនៅសានូសេអញ្ចឹងមានសមាជិក50នាក់មានសលឹកឆ្នោត50នាក់អញ្ចឹងទៅហើយនៅពេលដែលអនត្តកាលនៃការបោះឆ្នោតនឹងគឺថាគរជាបោះម្នាក់ឯងជំនួសឲ្យអ្នក50នាក់នោះឬក៏សមាជិក50នាក់នោះដូច្នេះគណៈកម្មការនយោបអាណត្តិថ្មីហ្នឹងយើងបានពិគ្រោះគ្នាយ៉ាងយកចិត្តទុកដាក់បានប្រជុំគ្នាជាច្រើនលើកច្រើនសារវាធ្វើវិសោធនកម្មជំនិចហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យតនថាសភាពការហើយនឹងចរន្តនយោបាយពិភពលោកដូច្នេះបានយើងរៀបចំឲ្យផលិតតែរបៀបកាត4ឆ្នាំហ្នឹងហើយថ្ងៃក្រោយនេះឲ្យតែណាមានកាត់ជាសមាជិកមានសមាជិកត្រឹមត្រូវអញ្ចឹងយើងនឹងមានសិទ្ធិបោះឆ្នោតមិនបាច់ថាតំណាងសាខាមកបោះចំនួនសមាជិកចំនួន50នាក់ឬក៏100នាក់នោះទេអត់តែមានអត់តែមានការអត់តែមានប័ណ្ណសមាជិកនឹងអាចបោះរបៀបនេះយើងនៅសហរដ្ឋអាមេរិកចឹងយើងមាន citizen មានសញ្ជាតិអាមេរិកដល់ថ្ងៃបោះឆ្នោតយើងទៅបោះដោយខ្លួនឯងចឹងជ្រើសរើសដោយខ្លួនឯងចឹងណាជ្រើសរើសមានដឹកនាំរបស់យើងចឹងអញ្ចឹងសហព័ន្ធនឹងយើងធ្វើឲ្យវាតនសភាពការគណៈណាធ្វើឲ្យតនសភាពការនឹងបានរៀបចំបាននឹងឡើងកាតនឹងឡើងដើម្បីងាយស្រួលនៅក្នុងការបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយហើយអាត្មាភាពសូមជម្រាបជូនថាគណៈកម្មការនយោបាយការបោះឆ្នោតនឹងគឺថា4ឆ្នាំម្ដងអនត្តកាលគណៈហើយយើងបោះនឹងបោះជ្រើសរើសគណៈកម្មការនយោបាយមិនមែនបោះជ្រើសរើសប្រធានប្រតិបត្តិឬក៏អធិបតីឬក៏ប្រធានផែនការអ៊ីទេគឺថាបោះនឹងបោះចំនួន9អ្នកហ្នឹងគឺថាជ្រើសរើសគណៈកម្មការនយោបាយប៉ុណ្្នឹងឯងអញ្ចឹងហើយដល់បានជាប់គណៈកម្មការនយោបាយទាំង9រូបនោះហើយអស់បានលើថ្ងៃស្អែកបានគណៈកម្មការ9រូបហ្នឹងមកប្រជុំបន្ទប់សង្កាត់9អ្នកហ្នឹងមិនតន់មានមុខតួនាទីអ្នកណាធ្វើប្រធានអ្នកណាធ្វើអធិបតីអ្នកណាធ្វើនយោបាយផែនការអ្នកណាធ្វើជាសភាតំណាងអីមិនតន់មានទេប៉ុន្តែសំខាន់គឺអ្នកទាំង9រូបដែលជាប់ជាគណៈកម្មការនយោបាយណាគណៈជាប់ទាំងអស់គ្នាហ្នឹងមកដល់បន្ទប់មួយសង្កាត់9រូបហ្នឹងគឺថាបោះឆ្នោតជ្រើសរើសអ្នកណាធ្វើប្រធានអ្នកណាធ្វើអធិបតីអ្នកណាធ្វើប្រធានសភាអ្នកណាធ្វើប្រធានព្រឹទ្ធសភាសភាប្រធានចារអញ្ចឹងណាហើយនឹងតែងតាំងដូចជាប្រសងអញ្ចឹងអត់មានបោះឆ្នោតទេណាវិញប្រសងអញ្ចឹងក្នុងជួរគណៈកម្មការនយោបាយដែរគឺក្នុងនោះមានប្រសង2អង្គមានខាងប្រធានយុវជន1មានខាងប្រធានស្ត្រី1អញ្ចឹងដោយជ្រើសតាំងនឹងមិនមែនបោះឆ្នោតទេដោយជ្រើសតាំងបន្ទាប់ពីគណៈកម្មការនយោបាយ9រូបនឹងបែងចែកតួនាទីបោះឆ្នោត9រូបនោះបោះឆ្នោតច្បាស់លាស់ឲ្យអស់អ្នកណាធ្វើប្រធានអ្នកណាធ្វើប្រតិភិអធិបតីអ្នកណាធ្វើនយោបាយផែនការឲ្យអស់ហ្នឹងគឺអ្នកទាំងអស់នោះសម្រេចថាអស់បានគេសម្រេចតែងតាំង
เนี่ยแต่งตั้งท่าประซองผีอองจังโดยอันนับนั่นคือขยมประกาศนาอัตมาเพียบจังนะตรบันแต่งนั่งตรบันแต่งตั้งให้จีคังฟอร์มีนจังเต๋อให้ได้คุณที่ทอมโมคังอันตรศาสนาจังเต๋อจังมีผีอองให้โดยจีนักเสรีเกียงสุธีจังเต๋อจีประเทศยูวิจันให้โดยจีนักเสรีซึ่งเทนต์จังเต๋อจีประเทศนรีอันนั้นการแต่งตั้งกันนะก็คณะคณะอภิคุณพระองค์นะโดยจีสมาชิกสมาชิกากรุ๊ปติดที่บ้านสตาร์พระองค์นะพระองค์บรรยลอัมพีกาบมปิงตมรงแบบบอทหนึ่งกาแตกตวงดาวปัญหาบอชนอตรบสะปอนขมายกรรมจีกรอมอัมพีกาทุบบันสมาชิกนี้จังมือมีนพอลประโยชน์ขยมคณะสุปเจกมาดองติธากาบอชนอตมันเหม็นบอชนอตជ្រើសរើសប្រធានប្រតិបត្តិទេគឺបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយទាំង9រូបហើយបានគណៈកម្មការនយោបាយទាំង9រូបប្រជុំសម្ងាត់បោះឆ្នោតជ្រើសរើសប្រធានបោះឆ្នោតជ្រើសរើសអធិបតីណាសូមចង់ជម្រាបដល់សមាជិកសមាជិកាគ្រប់សាខាទាំងអស់ឲ្យបានយល់អំពីបញ្ហានេះអញ្ចឹងជាបន្តទៅទៀតនេះខ្ញុំកណាក៏ចង់ដឹងដែរថាតើរហូតមកដល់ពេលនេះសហព័ន្ធយើងបានធ្វើបានសមាជិកនេះផ្ដល់ជូនដល់សមាជិកបានចំនួនប្រមាណដែរហើយប្រងសូមនិមន្តបងចំណិចហ្នឹងតាមការិយាល័យផលិតកាតហ្នឹងមានព្រះអង្គមីងសុបិនលោកគណៈទទួលបន្ទុកខាងហ្នឹងគណៈអញ្ចឹងទេតាមស្ថិតិដែលធ្វើហ្នឹងចាប់ពីថ្ងៃធំតាក់សេដែលជាប្រធានសភាតំណាងបានចេញសេចក្តីប្រកាសជូនដំណឹងកាលពីថ្ងៃទី9ខែ10ឆ្នាំ2017ថ្មីៗនេះអញ្ចឹងមកដល់ពេលនេះយើងបានធ្វើនឹងគឺថានៅទីក្រុងសាណូសេនេះក៏មានមកចំនួនហើយហើយនៅប្រទេសកាណាដាក៏មានមកចំនួនហើយនៅរដ្ឋវ៉ាស៊ីនតោនក៏មានមួយចំនួនហើយហើយនៅខាងឯក្រុងហ្វីឡានោះក៏មានមួយចំនួនហើយដូច្នេះការរបស់យើងហ្នឹងគឺថាតាមតំបន់ហ្នឹងក៏បានធ្វើជូនជាបន្តបន្តហើយនៅរដ្ឋអូរីហ្គនក៏បានធ្វើជូនហើយដូច្នេះយើងនឹងធ្វើជាបន្តបន្តហើយមានអ្នកខ្លះហ្នឹងប្រធានសាខាខ្លះហើយសមាជិកខ្លះហ្នឹងក៏បានតាក់ទងតាមទូរស័ព្ទមកហ្នឹងថាចាំទៅដល់ទីក្រុងអូឡង់ដូរដ្ឋផ្លរីដាដែលសហព័ន្ធកម្ពុជាក្រមយើងរៀបចំប្រជុំប្រចាំឆ្នាំនៅថ្ងៃទី8ទី9ទី10ខែធ្នូខាងមុខនេះពួកគាត់នឹងទៅជួបជុំគ្នានៅទីនោះនឹងធ្វើតែម្ដងដូច្នេះគឺថាយើងមានច្រើនតំបន់ច្រើនសាខាហើយបានតាក់ទងហើយនឹងបានផលិតជូននឹងហើយចំណុចសំខាន់ដែលកាតនឹងចំណុចសំខាន់យើងនិយាយថាយើងមានលេខរៀងបងលេខរៀងកាតណាអញ្ចឹងយើងចាប់រាប់ពីលោកអធិបតីថៃវៀននឹងគឺថាលេខ1ឧទាហរណ៍ថា KKF 001យើងធំថៃវៀនហើយដល់ធំថៃសេអញ្ចឹងទៅ KKF 002អញ្ចឹងណាហើយដល់ធំចៅរៀបអញ្ចឹងទៅ KKF 003គណៈយើងចង់និយាយឧទាហរណ៍អញ្ចឹងណាគណៈកម្មការនាយកហ្នឹងយើងយកចាំពីគណៈកម្មការនាយកមានលេខរៀងរហូតពីលេខ1រហូតដល់លេខ13អញ្ចឹងទៅឧទាហរណ៍ហើយបន្តពីនោះបើសមាជិកណាមកតាក់តងបានមិនបន្តចូលហ្វមបំពេញបែបបត់ចូលមិនហ្នឹងយើងចាប់ផ្ដើមដាក់លេខរៀងបន្តរហូតអញ្ចឹងណាអញ្ចឹងទៅឃើញថាសមាជិករបស់យើងបានច្រើនតំបន់ច្រើនសាខាហើយរហូតដល់កាណាដាហ្នឹងក៏យើងបានធ្វើមួយចំនួនដែរអញ្ចឹងចង់និយាយថាការផលិតជូនហ្នឹងក៏បានច្រើនហូហែច្រើនហូហែដែរហើយជាពិសេសក៏បានទូរស័ព្ទមកកន្លែងផលិតកាតហ្នឹងថានឹងទៅជួបគ្នានៅផ្លរីដានៅអូឡង់ដូខែ12នេះដើម្បីនឹងធ្វើនៅទីនោះតែម្ដងណាទៅព្រះអង្គកណ្ដាចង់និមន្តព្រះអង្គពន្យល់ថែមបន្តិចទៀតដើម្បីជូនដល់សមាជិកសមាជិកាគ្រប់ទីកន្លែងឲ្យបានយល់អំពីការចូលធ្វើជាសមាជិករបស់សហព័ន្ធខ្មែរកម្ពុជាក្រមតើសហព័ន្ធមានគម្រោងបោះជាសភៅដើម្បីងាយស្រួលដល់សមាជិកសមាជិកាទាំងអស់នឹងអានឲ្យយល់អំពីច្បាប់របស់សហព័ន្ធដែរទេបងសូមនិមន្តបងតាមគណៈកម្មការនាយកបានប្រជុំពេលម្សិលមិញគណៈហ
hay bàn sầm rách hay lâu nít coi dân bàn riệp chòm á thì muối sạp phòn mai cam chia cỏm miền lạc khăn thì cả miền chè bắp nhưng chừng đó dân chè bắp à, thà bài lò nó cứ thay chè bắp rồi bỏ sạp phòn mai cam chia cỏm nó sọt tụt tám chè bắp xa rọt àm rịch đôi chân á sạp phòn mai cam chia cỏm dân bàn đồng cỏ chè bắp nô rọt thân New Washington DC bàn chọt mò hình chi chè phô chè bắp chỉ muối nâng rọt thà bị bào xa rọt àm rịch nóng chè ong cà rồi bỏ dân sợp chế bạc chứ nghe nữa hay thì pì tiết dương miền chế bạc bờ tây khnông bạc bờ tây khnông nó cứ tha khuất đặc khăn đắt nè nên chế bạc bờ tây khnông sầm rạp nặng đặc non xạ pòn đang bị cái nặng cam cam này dọc nó hốt đó đó xạ kha nó hốt đó mà chị dương miền chế bạc như chính tiết hay thì bấy nó dương miền chế bạc thao tha lạc khăn thì cá sầm rạp cả bỏ chnốt chưa được cái nặng cam cam này dọc nên mà chị bờ thiên đồng bòn đi xin xin chân chúng sản phẩm dưỡng nước miền chợ bắp chừng thấy có dưỡng bán riệp chòm ruồi cỏ thôi đôi chén dưỡng nước miền bờ pì pìa xà thì muối hào thà pìa xà khăm ấy thì pì pìa xà ong khle chừng tới nộp về đây dưỡng bị chung nô thì cùng Orlando rót Florida nắng dưỡng nước chuột chung khi nào mà đón tiết đầm bay dưỡng bị nứt bị chảy bệnh thèm tiết đầm bay dưỡng sầm rách chiều phô cá dưỡng nước bò dưỡng nâng riệp chóm bọc phúm tôi chia sẻ phô đôi chia rọt thông mình khỏe anh chứng á đồng bây ôi xa mai chí ca rọt bọc dưỡng nâng bàn dốt lòng phí chế bắp rọt bọc xa hạ phôn chế bắp bọc tế khăn nông rọt bọc xa hạ phôn ông phí chế bắp ca bọc chân nốt rọt bọc xa hạ phôn chứng dưỡng bờ phí phía xa tì muối phía xa khỏe tì phí phía xa ông khỏe chứng dưỡng bọc phúm chia sẻ phô đồng bây ôi nghe xua chạy tốt đó xa mai chí ca hay nâng nặng đặc nôm tạm đập bòn tạm xa khá mùi chùm nuôn nên chúng tôi rứa có nạc con trò xa phóng mà cầm chìa trọng chúng tôi xa mà chức đề miên bàn nạc đề miên bàn xa mà chức trâu từ tôi bàn xa phô mà các bà đôi chìa rõ tạ thơm mà nâng chân đế bóng tỏ, bà ta dừng chuộp chùm khá nha nô bà tì cừng ô lạc đô ruối dừng nâng riệp chóng chẳng dạy thật tì bọn đọc đồng bấy nâng dừng chập đồng bọc bùm chìa xa phô anh cũng rung rồi bóng xa phóng mà cầm chìa trọng hay chế bây xác cứ anh nạp thăm ấy nữa anh nạp bì bòn đọc bò muối đọc bì bòn một phay nữa dương chụp nick sông khánh dương chọn sông cọt thuận là đường chỉ bập rồi bỏ xã phòn mày cầm chìa cầm nữa chứng dương thua giang ná đồng bây dương chèn chia sẹp phô chia phô cá đồng bây ơi smart chi kiến bàn yol làm bì xã phòn mày cầm chìa cầm hay chưa bị xét cả bỏ chân nốt để riêng rồi buồn cho năm mà đón nên chứng á nên pro tha cả bỏ chân nốt riêng rồi buồn cho năm mà đón sau mà chị kêu mà chúng nuôn đi thà nô nô chè lõm á sau bàn giờ chè lõm tạm mà te mà chúng nuôn để bàn chè chè cái lõm một cái đi thà mà te mà chúng nuôn giờ chè lõm được chưa nè đồng bây chia viên của mọi miền cả phong chè lõm chia viên rồi cần thì giờ chè ba ông pi đầm lấy rồi có đầm ông pi chè bắp bỏ sạ phong mà cầm chè cầm nước bàn cái nặng cầm cả dương nó cứ tập chia dương thua chè bắp rồi bàn chè phô cá hay bỏ phun chia sẹp phô rồi hốt bàn dương phần lật chia ai đi cạp nâng nè đầm bầy thua giang ná áp tác nhiên bắn xa mạch chích nâng đầm bầy chun đó xa mạch chích mùi rụp hay nộp bê đè xa mạch chích mùi rụp tụi tui bắn bắn xa mạch chích hơi dương nâng chun chia sơ phô mùi cơ bà lên chân tốt đầm bầy ôi xếch xa dồn vì chế bạc xa bọn bây giờ đôi chìa rõ tờ thơm một nâng chân bỏ, trao ấy tôi chàng cái nát trong xùm xùm ông mùi chùm nạch tiết tá ca thua khát thua ban sự mặt chức ní chun nói sự mặt chức đại tiếp ứng ở thì họ đôi chia cầm nắp pe rìa pe,ประมาณ khai ở rui cơ hơi tăng ổn chẳng rui mới có chết từ thua lỗ chứ bao anh ấy dương chết từ thua lỗ cái nào bỏ chúng ta tới bằng ôn dương mình toàn bàn đứng đi thà chín năm đứng bàn đứng dương đó hay chín năm cả rồi từ đứng như dương đó có xôm chua chết sự mặt chức có dương ai thua chun này chứng ấy mình thà cầm nọc phê vừa lia đây cứ tha dương chả thế miền cá thưa sản cả một phê chun nằm nâng đòi bây giờ bỏ rọt dương là hốt chân hay dương thưa chia riêng là hốt dương là ná đừng phê ná đẹp to máu bằng pin đẹp bọt dương thưa chun phê nông hay dương bọn lui ta tạm nông chân á tạm cả cầm nọc rồi bỏ chị bạp chân á phò cái này đôi chia ông bàn áp ta tiệp bài dạng si chùm râu dạng bước sát đa ông pê tùm rộng bọt ông pi bàn sơ mai chích thầm ấy ní tớ ban sự mai chức thay ní ai đòi phò bồi dưỡng ở với khác đòi không ai cầm chìa cầm bằng
ូមនិមន្តព្រះអង្គបចំណុចនេះសំខាន់ណាស់គូចាគណៈព្រោះថាបានសមាជិកនឹងខ្មែរក្រមយើងយើងមិនដែលមានជាសមាជិកទេគណៈក៏ខ្មែរក្រមយើងនៅក្នុងស្រុកនោះមានអត្តសញ្ញាណបានយួនគណៈណាហើយពេលដែលមកដល់ស្រុកខ្មែរទៅបងប្អូនខ្មែរយើងមកចំនួននៅស្រុកខ្មែរថាថាយើងយួនគណៈតាមពិតយើងខ្មែរនៅខាងក្រមនោះយួនគិតថាយើងខ្មែរតាមមកប្រទេសកម្ពុជាបងប្អូនយើងមកចំនួនมันបានសូវយល់ប្រវត្តិសាស្ត្រថាយួននេះអញ្ចឹងទៅដោយសារយើងនិយាយដើនដើនអញ្ចឹងណាព្រោះអញ្ចឹងចំណុចសំខាន់ដែលសហព័ន្ធនៅកម្ពុជាក្រមបានសម្រេចធ្វើជាបានសមាជិកជូនដល់សមាជិកសមាជិកានិងអ្នកគ្រប់គ្រងសហព័ន្ធនៅកម្ពុជាក្រមហ្នឹងគឺថាផលប្រយោជន៍របស់បានជាសមាជិកហ្នឹងមានច្រើនចំណុចណាទី1យើងមានយើងបានកាន់បានសមាជិករបស់សហព័ន្ធកម្ពុជាក្រមនឹងទី1គឺថាយើងមានមោទនភាពជាខ្មែរក្រមគណៈមោទនភាពជាខ្មែរក្រមនឹងយ៉ាងម៉េចព្រោះថាយើងមិនដែលមានជាសមាជិកណាព្រោះថាយើងរាល់ថ្ងៃនឹងស្រាប់ហើយយើងកាន់អត្តសញ្ញាណបានយួនគណៈណាដូច្នេះអត្តសញ្ញាណដូច្នេះបានសមាជិកនឹងបើថាយើងនិយាយបើថាស្រុកយើងបានស្វ័យសម្រេចវាសនាខ្លួនដោយខ្លួនឯងរបៀបបានដូចជាអត្តសញ្ញាណប័ណ្ណខ្មែរក្រមអញ្ចឹងយើងមានអ្នកដែលហៅថា ID code ត្រឹមត្រូវគណៈហ្នឹងហើយមាន code ត្រឹមត្រូវមានលេខសម្ងាត់ត្រឹមត្រូវមានលេខរៀងត្រឹមត្រូវអញ្ចឹងណានិយាយរួមថាដូចជាអត្តសញ្ញាណប័ណ្ណខ្មែរក្រមអញ្ចឹងដូច្នេះបានធម្មតាថាយើងមានមោទនភាពសម្រាប់ខ្មែរក្រមគណៈព្រោះថាយើងបានបានកាន់បានជាសមាជិកហើយជាជនជាតិដើមមួយរូបនៅលើទឹកដីកម្ពុជាក្រមអញ្ចឹងណាអញ្ចឹងយើងមានមោទនភាពជាខ្មែរក្រមជាពិសេសថ្មសំបកវងទៅចောက်បន្តិចប្រថាបើយួនវិញយួនណានៅពេលដែលគេទៅនៅស្រុកខ្មែរគេទៅនៅស្រុកខ្មែរហ្នឹងគេព្យាយាមនេះគេព្យាយាមធ្វើម៉េចតាក់ទងអាជ្ញាធរមូលដ្ឋានហ្នឹងគឺផ្ដាល់បានអត្តសញ្ញាណប័ណ្ណខ្មែរហ្នឹងឲ្យគេណាកាពិតគេយួនតាណាបដូរឈ្មោះផល្លាឬក៏ផល្លីឬក៏ពុផាអញ្ចឹងណាកាពិតឈ្មោះយួនហ្នឹងថាឈ្មោះយួនងៀងងៀងហុងអីអញ្ចឹងទៅឬក៏អីផ្សេងផ្សេងអញ្ចឹងអញ្ចឹងណាប៉ុន្តែទៅដល់ស្រុកខ្មែរផ្លាស់គេផ្លាស់ឈ្មោះទៅជាខ្មែរដើម្បីធ្វើយ៉ាងណាឲ្យអាជ្ញាធរខ្មែរហ្នឹងគេផ្ដាល់អត្តសញ្ញាណប័ណ្ណឲ្យណាតម្លៃមានតម្លៃខ្លាំងណាស់គេដើម្បីគេធ្វើយ៉ាងម៉េចឲ្យវាស្របច្បាប់អញ្ចឹងគណៈអញ្ចឹងទៅចង់និយាយថាយើងជាខ្មែរក្រមយើងជាប្រជាពលរដ្ឋខ្មែរក្រមជាជនជាតិដើមដូច្នេះយើងនៅខាងក្រៅប្រទេសនេះយើងមានអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមជាអង្គការជាតិតែមួយគត់សម្រាប់ការតស៊ូលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រាប់ភាសាខ្លួនដោយខ្លួនឯងជាពិសេសទាមទារសិទ្ធិជូនប្រជាពលរដ្ឋខ្មែរក្រមយើងនៅលើទឹកដីកម្ពុជាក្រមហ្នឹងគឺថាយើងត្រូវតែធ្វើបាននេះចូលជាសមាជិកណាដើម្បីធ្វើម៉េចយើងមោទនភាពសម្រាប់ខ្មែរក្រមយើងមានបានអញ្ចឹងណាហើយសម្បីតែយួនគេណាគេទៅដល់ស្រុកខ្មែរគេនៅតែធ្វើបានបានណាគេបដូរឈ្មោះបដូរតកូលឬក៏យ៉ាងម៉េចតាក់តងអាជ្ញាធរមូលដ្ឋានយ៉ាងម៉េចធ្វើយ៉ាងណាឲ្យគេមានបានស្របច្បាប់អញ្ចឹងអញ្ចឹងដូច្នេះខ្មែរក្រមយើងនៅក្រៅប្រទេសណាយើងត្រូវតែរួតរះព្រោះតែធ្វើយ៉ាងណាធ្វើតាក់តងមកសហព័ន្ធទៅដើម្បីយើងធ្វើបានជាសមាជិកដើម្បីយើងមោទនភាពជាខ្មែរក្រមព្រោះថាយើងមិនដែលមានអញ្ចឹងយើងធ្វើយ៉ាងណាឲ្យវាមានបានមួយនៅក្នុងថង់របស់យើងដូច ID card របស់ខ្មែរក្រមអញ្ចឹងទៅនោះទី1ទី2យើងបានចូលជាសមាជិកពេញសិទ្ធិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមណាសហព័ន្ធខ្មែរកម្ពុជាក្រមយើងតាំងពីការបង្កើតមកចងក្រងតាំងពីសមាគមរហូតដល់សភារហូតដល់សហព័ន្ធខ្មែរកម្ពុជាក្រមហ្នឹងយើងធ្វើយ៉ាងណាឲ្យមានសមាជិកពេញសិទ្ធិសមាជិកពេញសិទ្ធិហ្នឹងយ៉ាងណាសមាជិកពេញសិទ្ធិតើតែយើងចោះឈ្មោះជាមួយនឹងសហព័ន្ធត្រឹមត្រូវណាបានជាសមាជិកពេញសិទ្ធិដោយគ្រូចារ្យចង់ទៅរៀន college ទៅរៀន university អញ្ចឹងតើយើងទៅចោះឈ្មោះជាមួយនឹងសាលារៀនបានយើងអាចទៅចូលរៀនបានណាអូមានពេញសិទ្ធិជាសិស្សឬក៏ជានិស្សិតដូច្នេះសហព័ន្ធកម្ពុជាក្រមនឹងចង់បានពេញសិទ្ធិរបស់សហព័ន្ធនឹងត្រូវតែបំពេញបែបបប form ត្រឹមត្រូវទៅយើងនៅពេលដែលយើងមានកាតជាសមាជិកពេញសិទ្ធិហើយយើងមានសិទ្ធិបោះឆ្នោតជូនទៅដល់គណៈកម្មការនាយករបស់យើងហើយចំណុចទី2យើងមានសារៈសំខាន់នឹងគឺថាយើងមានសិទ្ធិបោះឆ្នោតជ្រើសរើសគណៈកម្មការនាយក
ជារៀងរាល់4ឆ្នាំម្ដងដូចអាស្មារបានបញ្យលខាងដើមអញ្ចឹងណាអញ្ចឹងទៅកាតនោះមាន4ឆ្នាំបាន expire ដូច្នេះយើងមានសិទ្ធយើងកាន់កាតនឹងមួយយើងមានសិទ្ធរបស់ឆ្នោតជ្រើសរើសដាក់ដឹកនាំរបស់យើងនេះសម្រាប់វាសនាដោយខ្លួនយើងអញ្ចឹងណាយើងមិនបាច់ពឹងអ្នកនេះបោះអ្នកនោះបោះទេហើយជាពិសេសយើងនឹងបោះដោយខ្លួនឯងយើងមានសិទ្ធបោះឆ្នោតជ្រើសរើសគណៈកម្មការនាយក4ឆ្នាំម្ដងដូច្នេះយើងមានលេខរៀងលេខសង្កាត់ត្រឹមត្រូវនៅពេលដែលគណៈកម្មការយើងធ្វើសន្និបាតបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកនឹងជួនដំណឹងដល់សមាជិកយើងមានប័ណ្ណជាសមាជិកនឹងយើងអាចទៅបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកដោយខ្លួនឯងយើងមានសិទ្ធអញ្ចឹងហើយទី4ទៀតហ្នឹងយើងធ្វើការនឹងចំណាយថវិកាបង់ឲ្យសហព័ន្ធនឹងចំនួន$150គណៈបើជារៀងរាល់ឆ្នាំណា2017 2018 2019 2020អញ្ចឹងទៅយើងមានសិទ្ធបោះឆ្នោតដូច្នេះថវិកា$150ហ្នឹងបង់ទៅឲ្យសហព័ន្ធអញ្ចឹងចំនួន$150ហ្នឹងដើម្បីធ្វើយ៉ាងណាដើម្បីថវិកានេះយើងត្រត្រង់នៅសកម្មភាពរបស់សហព័ន្ធកម្ពុជាក្រុង B ទៀមទាសិទ្ធសម្រាប់វាសនាខ្លួនដោយខ្លួនឯងជាពិសេសធ្វើយ៉ាងណាឲ្យសហគមន៍អន្តរជាតិហ្នឹងគេបានស្គាល់ខ្មែរក្រុងជានរណាហើយនឹងធ្វើសកម្មភាពធ្វើយ៉ាងណាឲ្យបងប្អូនខ្មែរក្រមយើងនោះទិសគ្រប់ទិសទីកន្លែងនឹងយល់អំពីគោលដៅរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដូច្នេះ$150បើថ្មវិញថ្មថាមិនថ្លៃទេមិនច្រើនតែមួយខែទេ$15តើគណៈបើ$15តែយើងមានអានឹងបានជាសមាជិកនឹងមានសារៈសំខាន់អញ្ចឹងយើងមានមោទនភាពសម្រាប់ខ្មែរក្រមអញ្ចឹងទៅហើយយើងមានសិទ្ធគ្រប់យ៉ាងសម្រាប់ការបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយយើងទៅជាពិសេសថាវិការ$150ហ្នឹងយើងសម្រាប់ដូចជាការវិភាគទានដើម្បីធ្វើយ៉ាងណាជំរុញឲ្យសហព័ន្ធកម្ពុជាក្រមនឹងកាន់តែរឹងមាំទៅមុខឬក៏ធ្វើសកម្មភាពជាបន្តបន្តលើឆាកអន្តរជាតិអានឹងចំណុចទី4ចំណុចទី5នឹងហៅថាយើងរួមចំណែកទប់ស្កាត់ការរំលោភសិទ្ធិមនុស្សពីសំណាក់រដ្ឋាភិបាលយួនលើខ្មែរក្រមគណៈអញ្ចឹងចង់និយាយថារួមចំណែកទប់ស្កាត់យ៉ាងម៉េចបើន័យថាការយើងបានកាន់នៅអត្តសញ្ញាណបានសមាជិកនឹងគណៈយើងអាចនៅពេលដែលយួនរំលោភសិទ្ធិខ្មែរក្រមនឹងគឺថាសហព័ន្ធណាយើងជាសមាជិកសហព័ន្ធណាដូច្នេះយើងមានសិទ្ធិក្នុងការរួមចំណែកហៅថាផ្សព្វផ្សាយឬក៏ជូនដំណឹងទៅដល់អង្គការសហគមន៍អន្តរជាតិឲ្យយល់អំពីយួនធ្វើបាបខ្មែរក្រមដូច្នេះចង់និយាយថាដែងរួមចំណែកទប់ស្កាត់ការរំលោភសិទ្ធិមនុស្សពីសំណាក់រដ្ឋាភិបាលយួននឹងចង់និយាយថារាល់ថ្ងៃហ្នឹងយួនគេធ្វើបាបខ្មែរក្រមយើងគ្រប់បែបយ៉ាងទាំងអស់ណាមានការរំលោភសិទ្ធិមនុស្សបំបត្តិសិទ្ធិសេរីភាពជំនឿសាសនាជាដើមអញ្ចឹងហើយយើងមានការតវ៉ាឬក៏យើងមានការធ្វើបន់នេះផ្សេងផ្សេងគេរំលោភសិទ្ធិអញ្ចឹងអញ្ចឹងទៅយើងមានរួមចំណែកការទប់ស្កាត់នៅការយួនរំលោភសិទ្ធិខ្មែរក្រមហ្នឹងគាត់ថាយើងចំណាយ$150សម្រាប់ការធ្វើសកម្មភាពលើឆាកអន្តរជាតិហ្នឹងវាតាក់ទងនឹងការរួមចំណែកការទប់ស្កាត់នឹងឯងចឹងបងហើយចំណុចទី6ទៀតកុំអោយមតិសាធារណៈគេយល់ថាខ្មែរក្រមជាយួនណាបងមានតំបន់ខ្លះឬក៏មតិមួយចំនួនខ្លះគេមិនទាន់ស្គាល់ប្រវត្តិសាស្ត្រឬក៏មិនទាន់ស្គាល់ខ្មែរក្រមហ្នឹងមួយចំនួនយើងនិយាយរដឿនដឿនដូចថ្មអញ្ចឹងទៅគេថាយើងយួនអញ្ចឹងទៅណាអញ្ចឹងទៅយើងគ្មានអីបញ្ជាក់ជាងក៏យើងអាចយកការដេញបានសមាជិកហ្នឹងបង្ហាញថាខ្ញុំជាខ្មែរក្រមមិនមែនយួនទេហើយយើងមានអង្គការសហព័ន្ធជាបញ្ជាក់យើងមិនមែនជាយួនទេឃើញណាអាហ្នឹងជាចំណុចខ្លីៗអញ្ចឹងបងជាងចង់និយាយថាបានសមាជិករបស់សហព័ន្ធខ្មែរកម្ពុជាក្រមហ្នឹងមានផលប្រយោជន៍6ចំណុចសំខាន់សំខាន់អញ្ចឹងបងណាណាអរគុណព្រះអង្គដែលព្រះអង្គបានបញ្ជាក់អំពីផលប្រយោជន៍នៃបានសមាជិក6ចំណុចទី1គឺជាមោទនភាពជាខ្មែរកម្ពុជាក្រមទី2ជាសមាជិកពេញសិទ្ធិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមទី3មានសិទ្ធិបោះឆ្នោតជ្រើសរើសមេដឹកនាំរបស់ខ្លួនតាមចិត្តណាទី4អធិវិការសម្រាប់ជួយឧបត្ថម្ភដល់សកម្មភាពរបស់សហព័ន្ធដើម្បីបម្រើកិច្ចការងារសម្រាប់ទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនដល់ខ្មែរកម្ពុជាក្រមទី5ដើម្បីរួមចំណែកទប់ស្កាត់នូវការរំលោភសិទ្ធិមនុស្សរបស់រដ្ឋាភិបាលយួនលើខ្មែរកម្ពុជាក្រមទី6គឺកុំអោយមតិសាធារណៈយល់ថាខ្មែរកម្ពុជាក្រមគឺជាយួននេះគឺជាផលប្រយោជន៍ទាំង6យ៉ាងដែលព្រះអង្គបានជម្រាប
ជូនដល់សមាជិកសមាជិកាទាំងអស់សូមអញ្ជើញរស់រានបំពេញទម្រង់បែបបទជួយជាសមាជិកដើម្បីគ្រប់គ្រងចិត្តយើងទាំងអស់គ្នាខ្ញុំកណាសូមថ្លែងអំណរគុណព្រះអង្គជាទេពបរមាដែលព្រះអង្គបានផ្ដល់ពេលវេលាមកធ្វើកិច្ចសម្ភារនិងបញ្ជាក់យ៉ាងច្បាស់លាស់អំពីទម្រង់បែបបទជួយជាសមាជិករបស់សហព័ន្ធខ្មែរកម្ពុជាក្រមខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមគ្រប់ប្រទេសគ្រប់រដ្ឋជុំវិញពិភពលោកនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តដែលបានទស្សនានៅកិច្ចសម្ភារនេះហើយសូមប្រិយមិត្តជួយចុច like និង share ផងបើសិនជាប្រិយមិត្តមានអ្វីមួយចង់ជួយជាមតិចង់ជួយជាយោបល់សូម comment មកយើងខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net នាងខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា